ប្រពន្ធខ្ញុំជាបងប្រុសខ្ញុំគាត់មិននៅផ្ទះយប់នេះទេអ្នកចាប់ប្តីខ្ញុំហើយខ្ញុំត្រឡប់មកវិញហើយយប់នេះអ្នកមិនញ៉ាំអាហារពេលល្ងាចអាជីវកម្មទេខ្ញុំនឹងបញ្ចប់ការងារមុនម៉ោងហើយឥឡូវនេះខ្ញុំនឹងត្រឡប់ទៅបន្ទប់វិញហើយតើអ្នកមានអារម្មណ៍យ៉ាងណាដែរមានរឿងអ្វីកើតឡើងមិនសូវល្អទេរំខានណាស់តើវាជារឿងរញ៉េញ៉ៃបែបណាបងស្រីនិងបងថ្លៃស្រីខ្ញុំទៅធ្វើការឥឡូវនេះខ្ញុំនឹងជិះជាមួយបងថ្លៃស្រីរបស់អ្នកពេលក្រោយអូមិនចាំបាច់ទេបងស្រីខ្ញុំកំពុងបង្កបញ្ហាច្រើនដល់អ្នកហើយដោយស្នាក់នៅទីនេះក្រៅពីនេះវានឹងមិនល្អសម្រាប់បងថ្លៃរបស់ខ្ញុំទេប្រសិនបើមិត្តរួមការងាររបស់គាត់ឃើញរឿងនេះមិនអីទេខ្ញុំនឹងចាក់ចេញឥឡូវនេះមើលអ្នកទៅតើនារីស្រស់ស្អាតនៅក្នុងឡានមែនទេមិនចាំបាច់ទេហេតុអ្វីបានជាពួកគេមិនទាន់មកដល់ទីនេះសៀវយ៉ាវសូមឡើងមកទីនេះមិនអីទេមនុស្សភាគច្រើននៅក្រុមហ៊ុនដឹងថាអ្នកជាបងប្អូនជីដូនមួយរបស់ខ្ញុំអរគុណបងប្រុសថ្លៃថ្ងៃនេះក្តៅណាស់ពួកគេបានយកក្រុមសហការជាមួយយើងហើយឥឡូវនេះពួកគេកំពុងបំពេញកិច្ចសន្យាមែនទេបញ្ញាបន្ទាត់ទាំងនេះពិតជាអសូវធម៌ពេកហើយមិនអីទេខ្ញុំសុំទោសលោកចាងខ្ញុំសុខសប្បាយជាទេអ្នកចេញទៅក្រៅមុនសិនខ្ញុំនឹងគិតរឿងផ្សេងមានរឿងអ្វីកើតឡើងចំពោះបងប្រុសយាហ្វេនបងថ្លៃតើអ្នកមានអារម្មណ៍មិនល្អមែនទេវាជាការខាតបង់របស់ពួកគេប្រសិនបើពួកគេមិនចុះកុងត្រាជាមួយយើងបងថ្លៃគឺល្អបំផុតខ្ញុំជឿជាក់លើអ្នកតើអ្នកដឹងដោយរបៀបណាខ្ញុំមានទំនាក់ទំនងខ្លះនៅក្រុមហ៊ុនដូច្នេះខ្ញុំមិនបារម្ភពេកអំពីការអនុវត្តការងារផ្ទាល់ខ្លួនទេខ្ញុំបានព្យាយាមយ៉ាងខ្លាំងអស់រយៈពេលយូរមកហើយខ្ញុំនៅតែមិនដឹងថាខ្ញុំកំពុងធ្វើអ្វីខុសទេប៉ុន្តែការព្រួយបារម្ភអំពីវាឥឡូវនេះនឹងមិនជួយអ្វីបានទេតើអ្នកនិងប្អូនស្រីរបស់ខ្ញុំមិនបានបង្រៀនខ្ញុំឲ្យគិតគូរពីរឿងទេមកបងថ្លៃឲ្យតោះយើងចុះទៅលើស្លាយជាមួយគ្នាខ្ញុំមិនបានលេងវាយូរហើយភ្លេចវាចោលទៅខ្ញុំចាស់ច្រើនណាស់ហើយតោះយើងទៅផ្ទះវិញប្អូនស្រីរបស់អ្នកនៅតែរងចាំខ្ញុំបងថ្លៃទាញខ្ញុំទៅជាមួយផងប្រយ័ត្ននៅថ្ងៃអនាគតខ្ញុំពិតជាខូចចិត្តណាស់វាជារឿងធម្មតាទេដែលកោះតូចមួយត្រូវបានឆេះនៅក្នុងផ្ទះបាយវាមិនមានអ្វីដែលត្រូវព្រួយបារម្ភនោះទេអូតើវិធីនេះតើសៀវយ៉ាវសុខសប្បាយជាទេនៅកន្លែងធ្វើការថ្មីនេះតើនាងបានបង្កបញ្ហាអ្វីដល់អ្នកទេខ្ញុំមិនមែនជាម្ដាយបង្កើតរបស់នាងទេបូមាត់របស់ខ្ញុំបានប៉ះនឹងបូមាត់របស់គាត់ដោយចៃដន្យអ្នកបានប៉ះរបួសរបស់ខ្ញុំសុំទោសណាស់សុំទោសប្រពន្ធរបស់ខ្ញុំតើអ្នកកំពុងគិតអ្វីសូមអភ័យទោសអ្វីដែលបានកើតឡើងចំពោះជាវយ៉ាងយប់នេះគឺជាគ្រោះថ្នាក់មួយបងប្រុសថ្លៃសុំទោសអ្នកកុំយកវាមកពិចារណាអីអ្នកចង់មានន័យថាមួយនោះមែនទេខ្ញុំភ្លេចវាចោលទាំងស្រុងហើយបើអ្នកមិនបាននិយាយទេបងថ្លៃខ្ញុំបានទៅធ្វើការបងថ្លៃខ្ញុំកំពុងហៅក្រុមគ្រួសារឲ្យមកទទួលអ្នកខុសទាំងស្រុងនោះជារឿងមិនវិជ្ជាជីវៈតតែសោះមែនហើយខ្ញុំជាជំនួយការមិនមានជំនាញវិជ្ជាជីវៈទេខ្ញុំមិនអាចរកព័ត៌មានបានត្រឹមត្រូវទេអ្នកក៏អាចនឹងបណ្ដេញខ្ញុំចេញដែរខ្ញុំដឹងថាអ្នកគ្រាន់តែទទួលខុសត្រូវចំពោះការស្វែងរកព័ត៌មានប៉ុណ្ណោះខ្ញុំមិនបាននិយាយអ្វីទៅកាន់អ្នកឬស្ដីបន្ទោសអ្នកទេកុំមានភាពប្រសើរខ្លាំងពេកខ្ញុំគ្រាន់តែមានភាពប្រសើរប៉ុណ្ណោះអ្នកជាមនុស្សដែលងាយប្រតិកម្មខ្លាំងពេកតើខ្ញុំងាយប្រតិកម្មខ្លាំងពេកចំពោះរឿងអ្វីបើអ្នកមិនងាយប្រតិកម្មខ្លាំងពេកទេហេតុអ្វីអ្នកគិតពីខ្ញុំហើយរក្សាគម្លាតពីអ្នកខ្ញុំមានអារម្មណ៍មិនស្រួលទេទោះបីជាអ្នកចូលមកចិត្តខ្ញុំបន្តិចក៏ដោយខ្ញុំខ្លាចអ្នកនឹងយល់ច្រឡំហេតុអ្វីបានជាវាគ្រាន់តែជាការថើបតើអ្នកខ្លាចមានការយល់ច្រឡំថាខ្ញុំនឹងលងស្នេហ៍អ្នកឬអ្នកនឹងលងស្នេហ៍ខ្ញុំ